ជុំបិណ្ឌមកដល់ទៀតហើយអបងប្អូនអើយអ្នកស្រុកដែរទេបានព្រៃយកស្រោមជុំស្រែ
ួសារទៅវត្តជួបជុំគ្រួសារអោយធូរថ្លៃការសុំពរតាយាយពុកម៉ែចាំផ្លូវរាល់ថ្ងៃពុកម៉ែចាំផ្លូវរាល់ថ្ងៃបងប្អូនប្រុសស្រីតោះយើងទៅស្រុក